តើអ្នកបានរៀនអ្វីខ្លះពីតួអង្គអ្នកនេះដែលគេហៅថាអាជើងវីឬអាកំបាក់នៅក្នុងរឿងប៉ូលីសសម្ងាត់អាជើងវីដើមឡើយជាកូនអ្នកមាននៅក្នុងគ្រួសារអភិជនតែក្រោយមកក៏ធ្លាក់ខ្លួនហើយត្រូវគេវាយបាក់ជើងម្ខាងថែមទៀតអាជើងវីក៏បង្ខំចិត្តធ្វើការងារកំពេញកំពប់នឹងរងការប្រមាថសពបែបយ៉ាងតែក្រោយមកក៏អាចក្រោកឈរឡើងវិញបានធ្វើជាបងធំគេទៅទៀតផងអ្វីដែលអ្នកនិពន្ធចង់ឲ្យយើងយល់អំពីតួអង្គមួយនេះនោះគឺទោះជាយើងធ្លាក់ខ្លួនយ៉ាងណាក៏ដោយទោះជាយើងបាក់ជើងម្ខាងឬទាំងសងខាងឬក៏ក្នុងហេតុផលណាមួយក៏ដោយឲ្យតែយើងមិនបោះបង់ខ្លួនឯងនៅទីបំផុតយើងនៅតែអាចក្រោកឈរវិញបានហើយអ្វីដែលគេចង់ឲ្យយើងយល់ដឹងបន្ថែមទៅទៀតនោះគឺទោះជាយើងឡើងខ្ពស់ដល់កម្រិតណាឲ្យតែផ្លូវដែលយើងដើរនោះជាផ្លូវខុសគង់តែមានថ្ងៃវិនាសអន្តរាយវិញជាមិនខាន